សួស្តីអូនៗបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្ហាញពីមុខសក់សំណាតធ្វើថ្ងៃចូលឆ្នាំចិនណាជាមួយនឹងស្រីស្អាតរបស់យើងដែលយើងដែលអ្នកទាំងអស់គ្នាអាចធ្វើនៅផ្ទះខ្លួនឯងបានបាទចាំបាច់មកជាងនេះដំបូងគឺយើងពុះសក់បែបហ្នឹងទុកមួយឡែកណាទុកមួយឡែកហើយបាទយើងចាប់ដើមចងសក់ទៅខាងក្រោយចងសក់ទៅចំហៀងឲ្យចេញមកដូចកូនចិនអញ្ចឹងណាបាទចាំបាច់មុខចិនក៏ធ្វើចេញមកស្អាតមកបែបចិនកូនកាត់អីអញ្ចឹងទៅ
ហើយយើងយកមកព័ទ្ធរុំជាមួយនឹងកន្លែងកស៊ូដែលយើងចងកំឲ្យឃើញកស៊ូណាបងប្អូនណាហើយកន្លែងខាងមុខហ្នឹងបើសិនជាអ្នកទាំងអស់គ្នាមានកតិចសក់ហុយហុយទេបាញ់ស្ប្រាយតិចតិចមកដើម្បីកុំឲ្យឃើញសក់ញ៉ែញ៉ៃញ៉ែចេញមកមួយបាទញ៉ែដាក់ឈុតក្រហមចឹងមកទៅទទួលអានសាយឆ្នាំថ្មីណាតាចឹងយើងបន្តទៀតជាមួយនឹងម៉ូតណាម៉ូតនេះដដែលទេប៉ុន្តែយើងបួងឡើងទៅលើណាខាងមុខគឺត្រូវតែខាងអាខែចំហៀងហ្នឹងយើងបួងទៅលើណាហើយចេញមកខ្ជិលខ្ជិលហែកលើកបួងចឹងទៅហត់តែក្មេងចឹងសម្រាប់អូនអូនបងបងដែលស្រឡាញ់ម៉ូតតនេះអាចហ៊ានធ្វើតែបានណាមើលម្ដងហើយម្ដងទៀតទៅធ្វើតែបានតោះចូលម្ដងម៉ូតទី3មកទី3យើងចងឡើងទៅខ្ពស់អញ្ចឹងដូចគ្នាប៉ុន្តែយើងពុះសក់កដាលពុះសក់ខាងមុខណាពុះសក់ខាងមុខដើម្បីយកធ្វើម៉ូតហើយសក់ខាងក្រោយយើងចាប់របៀបគេហៅបូអ្នកទាំងអស់គ្នាចាប់ដូចបូអញ្ចឹងហើយកតតគៀបហើយបើមានគ្នាយើងជួយធ្វើគ្នាទៅធ្វើឃើញស្អាតហើយសក់ខាងមុខដាក់ចេញមកវែងអញ្ចឹងមកដូចពនាងអញ្ចឹងឃើញទេមកម៉ូតទៀតហើយតាអញ្ចឹងយើងឈានចូលម្ដងម៉ូតសក់បន្ទាប់ណាមកសពបន្ទាប់ក៏យើងចងឡើងទៅលើដែរចងឡើងទៅលើដូចរបៀបហើយយើងបួងឡើងធម្មតាអញ្ចឹងណាប៉ុន្តែយើងត្រូវខ្ទាស់តាគៀវខ្ទាស់អីឲ្យមានរបៀបមកកុំឲ្យវាឈូសញ៉ៃញ៉ៃហើយសម្រាប់សក់ខាងមុខយើងពុះកណ្ដាលញ៉ៃមកអញ្ចឹងមកហើយយើងវិញសក់ខាងក្រោយយកមកប៉ាត់នៅលើដូណាត់ដែលយើងដាក់ហ្នឹងរួចរាល់បាត់ហើយឃើញទេបើចេញមកឃើញស្អាតបាត់ចេញមកកូនចិនហ្មងឲ្យសាក់សមជាមួយនឹងសម្លៀកបំពាក់ដែលយើងពាក់ដែរអញ្ចឹងណាអញ្ចឹងអូនអូនបងប្អូនទាំងអស់គ្នាអាចហ៊ានធ្វើតាមបានជាមួយនឹងម៉ូតបែបងាយងាយបែបនេះណាធ្វើទៅថ្ងៃចូលឆ្នាំចិនធ្វើទៅទទួលអាំងប៉ាវម៉ាក់ប៉ាបងប្អូនចឹងទៅតាជួបដល់ម៉ូតសប្បាយតដាលហ្នឹងគាត់យើងថាយើងយកកស៊ូមកចងនៅលើដូណាត់ចឹងមកឃើញទេហើយបន្ទាប់មកយើងយកសក់សងខាងយកមកវិញវិញហើយយើងយកទៅរុំឃើញទេអូនអូនបងប្អូនទាំងអស់គ្នាវិញហើយរុំជុំវិញសក់ដែលយើងបួងហ្នឹងមកញ៉ាំងាយងាយស្រួលស្រួលប៉ុន្តែស្អាតបែបសាមញ្ញណាឃើញក្មេងមកសាច់ចេះចេះឃើញក្មេងអ្នកទាំងអស់គ្នាអាចហ៊ានធ្វើតាមបានតែអត់ប្រប៉ះសោះតែម្ដងមើលខាងមុខខាងក្រោយក៏ស្អាតដែរនិយាយទៅឲ្យតែបងសក់ឃើញអញ្ចឹងគឺឃើញក្មេងហ្មងអរគុណច្រើនសៀមមួយផងនេះ